ឯកឧត្តមហុងជុនដរងក្រសួងអប់រំដាក់ទៅដៅឥទ្ធិពលជាច្រើនដើម្បីប្រសិទ្ធភាពនិងពង្រឹងគុណភាពអប់រំឲ្យស្របទៅនឹងបរិបទសង្គមឯកឧត្តមបណ្ឌិតសភាចាហុងជុនដរងអបនយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបញ្ជាក់ទៅកាន់គ្រូបង្រៀនសាស្ត្រាចារ្យនៅថ្ងៃនេះថានៅក្នុងនេតការទី7 នៃរដ្ឋសភានីក្រសួងអប់រំបានដាក់ទីដៅអត្តវិធជាច្រើនដើម្បីប្រសិទ្ធភាពនិងពង្រឹងគុណភាពវិស័យអប់រំឲ្យកាន់តែប្រសើរឡើងឆ្លើយតបទៅនឹងការអភិវឌ្ឍសង្គមជាតិបច្ចុប្បន្នការលើកឡើងរបស់ឯកឧត្តមអឧបនាយករដ្ឋមន្ត្រីគឺធ្វើឡើងក្នុងពិធីបំពែកគ្រឿងអសរយុមេដៃការងារជូនដល់បុគ្គលិកអប់រំ និងជួលបានសិស្សសាស្ត្រដល់និវត្តជួលប្រមាណ7800នាក់នៅក្នុងខេត្តកំពង់ឆ្នាំងឯកឧត្តមបានបញ្ជាក់តិថាយុទ្ធសាស្ត្របញ្ចាក់ក اوم របស់រាជរដ្ឋាភិបាលនៃទីកាទី7ដំណាក់កាលទី1នេះវិស័យអប់រំគឺជាវិស័យអត្តិភាពមួយឯកឧត្តមអឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់តិថាក្រសួងនឹងធ្វើការរៀបចំកម្មវិធីសិក្សានៅសកម្មភាពការងារសិក្សាឧត្តមសិក្សាឲ្យបានសមស្របទៅនឹងតម្រូវការ នឹងពង្រឹងវិន័យចំណេះដឹងសារធរការអប់រំចារ្យាធររបស់សិស្សផងដែរក្រោយពីនេះក្រសួងនឹងក្រងរៀបចំឲ្យមានកម្មវិធីសិក្សាពេញមួយថ្ងៃឲ្យបាន8ម៉ោងទៅ9ម៉ោងនិងជំរុញឲ្យសិស្សធ្វើស្វ័យសិក្សាផងនិងឲ្យសិស្សចូលរួមចែកជួយសហគមន៍ផងដែរ ឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានមានចតិថាដើម្បីឲ្យគុណភាពអប់រំការបង្រៀនភាសាថៃមិត្តនេះនៅក្របសាឡាត្រូវតែបន្តយកចិត្តទុកដាក់ខ្ពស់អំពីសុខភាពសិក្សាទាំងសុខភាពគ្រូនិងសុខភាពរបស់សិស្សជំរុញឲ្យមានកម្មវិធីអាហារូបត្ថម្ភត្រូវយកចិត្តទុកដាក់ពង្រឹងអនាម័យចំណីអាហារដែលលក់ក្នុងសាឡាធ្វើយ៉ាងណាធានាឲ្យមានគុណភាពនិងអនាម័យនឹងហាមឃាត់ដាច់ខាតមិនឲ្យលក់អាហារណា ដែលប៉ះពាល់ដល់សុខភាពនោះទេការចូលរួមពីនាយកសាលារៀនគ្រូបង្រៀននិងការចូលរួមពីអាណាព្យាបាលសិស្សគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការពង្រឹងគុណភាពអប្រុមឲ្យបានដំណើរការដោយរលូនពីគ្រប់ភាគីពាក់ព័ន្ធនិន្នាផងដែរតាមដោយការអភិវឌ្ឍប្រកបដោយចិត្តវិភាពក្រសួងអប្រុមដាក់ចែងទិសដៅបន្តសម្រាប់ពេលខាងមុខនេះតាមរយៈការធ្វើកំណែតម្រង់ជាច្រើនចំណុចដោយជាការធ្វើកំណែតម្រង់ សាលារៀនការអភិវឌ្ឍសមត្ថភាពវិជ្ជាជីវៈរបស់គ្រូបង្រៀនការអប្រົມឌីជីថលលើកកំពស់សុខុមាលភាពអប់រំ ការអភិវឌ្ឍបំនិនដល់សនឹងការកសាងប្រព័ន្ធនិងការអភិវឌ្ឍសមត្ថភាពជាដើមយោងតាមការបញ្ជាក់របស់លោកយិនសេវិនអភិបាលរងខេត្តកំពង់ឆ្នាំងបានឲ្យដឹងថានៅខេត្តកំពង់ឆ្នាំងមានគ្រឹះស្ថានសិក្សាសាធារណៈចំនួន388ក្នុងនោះមានសាលាមត្តេយ្យសិក្សាចំនួន30កន្លែងសាលាបឋមសិក្សាចំនួន280សាលាអនុវិទ្យាល័យមានចំនួន62សាលានិងវិទ្យាល័យចំនួន 16សាលាដោយឡែកគ្រឹះស្ថានអិកជនមានចំនួន33ផងដែរ